សូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language បន្តទៀតអញ្ចឹងនៅក្នុងវគ្គនេះបាទយើងនឹងធ្វើការបង្កើតនៅ AT-doc ក៏ដូចជាយើង set up នៅ directory បន្តិចបាទសម្រាប់ HTTP file server របស់យើងកាលវាចាស់ហើយពោះនៅក្នុងវគ្គចាស់ HTTP file server របស់យើងគឺវា locate បាទនៅក្នុង directory ដែលយើង start ឧទាហរណ៍ថាខ្ញុំ start khmer.python នេះហើយខ្ញុំចូលមកកាន់ web browser ដើម្បី execute លើវិញចាវាឡើងមកអញ្ចឹងបាទនេះគឺជា khmer.python ហើយយើងអាច download នៅ application ហ្នឹងបានដល់ពេលអញ្ចឹងវាជារឿងមួយដែរអត់ត្រូវបាទបើយើងអាច download នៅ khmer.python នេះក៏ដែលជា application ដែលយើងហោះនេះក៏ប៉ុន្តែយើងក៏អាចចូលទៅកាន់ក្នុង directory នេះហើយបន្តមកទៀតក៏យើងអាច download នៅ file នេះបានប៉ុន្តែយ៉ាងណាមិញយើងអ្វីយើងចង់បានយើងអត់ចង់ឲ្យគេ download នៅ app របស់យើងមិនអញ្ចឹងយើងទៅ set នៅ directory មួយដូច exam ដូច vam ពេលយើងមាននៅ AT-doc folder ចេះយើង set directory អញ្ចឹងទៅនៅពេលដែល application វា initialize វាធ្វើការ set នៅ directory ចូលមកកាន់ folder ហ្នឹងហើយនៅក្នុង folder ហ្នឹងវាមកចប់លក្ខណៈមួយ sample ហើយឥឡូវយើងចូលមកកាន់ Visual Studio Code បន្តិចអញ្ចឹងដំបូងនេះយើងត្រូវការនៅ constant បើនិយាយអំពី which is directory file ដែលជា file របស់យើងនេះ AT-doc នេះខ្ញុំធ្វើការចូលមកកាន់ folder ខ្ញុំ copy នៅ directory ចេះហើយខ្ញុំនិយាយថា which is AT-doc underscore init វាក៏យើងអាចនិយាយថា directory return ទៅកាន់ constant ហើយ pass នៅ directory ហើយបងទៅចាំថាត្រូវប្រើនៅ front slash បាទ front slash ទៅប្រើនៅ front slash ដាច់កាន front slash គឺជារឿងមួយដែលល្អហើយ c colon front slash user front slash sock front slash document front slash python front slash youtube front slash at-doc នេះគឺជា directory ដែលយើង set ឥឡូវនេះគឺយើងនឹងធ្វើការបង្កើតនៅ class មួយដើម្បីយើង handling នៅ which is http server which is នៅក្នុងនេះយើងអាច set directory ហ្មងក៏បានដែរបាទយើងគ្រាន់តែនិយាយថា which is going to be underscore parenthesis dot underscore initialize which is going to be guy which is args how you know which is going to be directory so they call the can AT-doc directory I don't call it just guy args បាទតាមប៉ុណ្ណឹងយើងអាច set ចឹងក៏បានវាយើងអាច set ចឹងក៏បានក៏ប៉ុន្តែវា handling នៅក្នុងការវា handling វាអត់ smooth បាទវា run អត់ smooth ដែរយើងអញ្ចឹងអ្វីយើងត្រូវធ្វើបើយើងត្រូវយើងទៅបង្កើតនៅ class នៅខាងក្រៅដែលប្រើនៅ super ហើយយើង handling វាអញ្ចឹងយើងឡើងមកកាន់លើយើងធ្វើការបង្កើតនៅ class មួយដែលយើង which is going to be hand វាអាចនិយាយថា request handler ផែឲ្យនៅពីព្រោះយើងត្រូវដោយសារយើងកាលណាយើងបង្កើតនៅ class http យើងបង្កើតនៅ class which is ជាមួយខ្ញុំដាក់ http យើងច្បាស់ជាងនេះ http server បាទចា class http server request handler which is so basically កាលណាយើងបង្កើត class http server request handler នេះគឺយើងត្រូវការ invoke ពី http.server.cgi http request handler នេះអញ្ចឹងតម្រងកន្លែងនេះគឺខ្ញុំនឹងធ្វើការលុបវាចោលហើយខ្ញុំនឹងដាក់ just http server request handler វាចូលមួយបាទអញ្ចឹងដែរជា class នេះឥឡូវនេះគឺយើងត្រូវការ invoke បាទព្រោះយើងត្រូវការ invoke ពី http server អញ្ចឹងកន្លែងនេះខ្ញុំនិយាយថា which is going to be http.server.cgi http request handler ហើយនៅខាងក្រោមគឺយើងត្រូវការនៅ function មួយទៀតដែលនិយាយអំពីការ initialize នៅ cell ក៏ដូចជា
ការជាប់ពាក់ព័ន្ធជាមួយនឹងការដែលយើង handling ទទួល message request message so which is going to be def which is going to be វាពិបាកនៅក្នុងការដាក់ឈ្មោះនិយាយទៅព្រោះយើងអាចនិយាយថា rip និយាយថា wrap ចេះបាទ which is going to be cell ផាឲ្យនៅ x ហើយនឹង x so វាទៅ2ព្រោះយើងដាក់ព្រោះយើងនិយាយ x អកកន្លែងនេះបងប្អូនអរគ្នាអកដែលជា option នេះគឺយើងមិនអាចដាក់2ដូចគ្នាយ៉ាងបានគឺយើងទៅនិយាយផ្កាយមួយទៀតវាមុខទេ ox ហើយទៅខ្លីសិនវិទៅក៏ចាំមើលអានេះវាត្រូវ init បានទៅបាទខ្ញុំសរទៅកន្លែងនេះ which is going to be init វា load code boom ឡើងមកមិនចេះគឺអ្វីដែលបងត្រូវធ្វើបាន delete ទាំងអស់ទុកនៅ init function ទេហើយនៅក្នុង init នេះ which is option ទី1បាទ which is going to be cell ផាឲ្យនៅ time algs which is option ទី1ហើយនឹង option ទី2 which is going to be time kw algs which is អានេះ which is សំដៅទៅលើ option ទី1 option ទី2ដែរ which is និយាយអំពី true poll ហើយនឹង dictionary បាទ true poll យើងប្រើហ្នឹងហើយ dictionary យើងនិយាយនេះបាទហើយនេះ cell which is variable ធម្មតាអូខេបន្តមកទៀតគឺអ្វីដែលយើងត្រូវធ្វើ which is យើងត្រូវតែធ្វើការបង្កើតនៅការ return មិនតិច which is going to be ព្រោះយើងតាមតដែរយើងនិយាយ return ក៏ប៉ុន្តែដោយសារតែតាំងពីយើងហៅនៅ which is http.server.cgi ដែល which is ជាការ inherit បាទពី class ផ្សេងមកអញ្ចឹងកន្លែងនេះយើងប្រើនៅ which is super ហើយ super keyword នេះគឺវាដូចជាខ្ញុំអត់តបានបរៀនទេបាទវា super keyword នេះគឺមានន័យថា super keyword កន្លែងនេះគឺមានន័យថា http.server.cgi http request ឡើយនេះបាទបើយើងអាចនិយាយជាក៏បានយើងអាចនិយាយថាយើងលុបនៅ super ចោលបាទយើងលុបនៅ super ចោលចេះហើយយើងដាក់នៅ http.server.cgi http request ហើយបន្តមកក៏យើងនិយាយថា init ចេះបាទយើងនិយាយអញ្ចឹងក៏បានឬក៏យើងនិយាយភាសាកាត់ខ្លីយើងនិយាយ super ចេះ .init ចេះក៏បានបាទអញ្ចឹងហើយinit នេះ super នេះគឺប្រើនៅពេលដែល basically នៅពេលដែលយើង inherit បាននៅ class ផ្សេងចូលមកកាន់ class យើង so basically នេះជា class យើងមិនអញ្ចឹង class ដែលយើងបង្កើតដៃធម្មតាហើយនេះគឺជា class របស់ system Python ដែលយើង inherit ចូលមកកាន់ class របស់យើងហើយយើងធ្វើមួយអញ្ចឹងកន្លែងហ្នឹងគឺនៅពេលដែលយើង inherit នៅ class ផ្សេងចូលមកកាន់ class ដែលយើងបង្កើតដៃយើងទៅប្រើ init នេះហើយយើងចូល basically យើងនិយាយថា super.init ផាឲ្យនៅwhich is going ទី1 which is ផាឲ្យនៅokay ដែលជាtrue poll algs ហើយទី2 which is option ទី2គឺចង់និយាយអំពី directory ដែលយើងមាន which is htdoc នេះហើយយើងនិយាយថា which is going to be directory directory បាទ directory សេរីខូទៅកាន់ htdoc underscore directory ហើយចុងក្រោយ which is a list dictionary ដែលយើងមាននៅខាងលើនេះនិយាយថា time kwalgs អូខេធម្មតាអញ្ចឹងឥឡូវដោយសារយើងមាននៅ server which is request handling ហើយតែយើងបាន pass ចូលមកកាន់ក្នុងនេះបាទអញ្ចឹងអត់មានអីទៀតទេឥឡូវនេះបាទខ្ញុំនឹង which is ដោយសារវានៅក្នុង resource ទីគាត់វា auto ហើយ save ឲ្យជាមួយយើងចូលមកកាន់ application យើងតែង run បន្តិចបើសិនខ្ញុំ press play ឥឡូវ Python វា server យើង start ហើយយើងចូលមកកាន់ web browser ឥឡូវនេះគឺខ្ញុំធ្វើការវាយដាក់នៅ localhost និយាយថា which is localhost ហើយគេបើកនៅ directory ហ្នឹងគេបងប្អូនអរគ្នាបាទ directory របស់យើង
វា initialize ត្រូវបាទចឹងនេះគឺវាអត់ sync ជាមួយនឹង directory ដែលវា run នៅកម្មវិធីហ្នឹងទេក៏ប៉ុន្តែវា sync នៅ directory ដែលយើង set គឺ 80doc ទៅជា folder នេះគេថាវាពិតជា 80doc folder មែនបាទព្រោះខ្ញុំចូលទៅក្នុង 80doc folder នេះគឺជា file ដែលយើងកំពុងមានបាទយើងមាន image យើងមាននៅ exam យើងមាននៅ configuration.php យើងមាននៅ index.php ហើយយើងមាននៅ site.css គេតាមត្រូវអញ្ចឹងដោយសារតែបងប្អូនបានយល់បាននៅក្នុងការបង្កើតនៅការ initialize នៅ directory បាននៅក្នុង http server ដូច្នេះហើយយើងនឹងបន្តទៀតបាននៅក្នុងវគ្គក្រោយ